តោះតោះញ៉ាំបាយផឹកថ្ងៃថ្មីថ្ងៃថ្មីថ្ងៃថ្មីយប់មិញម្នាក់ម្នាក់ដឹងស្អីខ្លះទេផឹកលុខ្សែទៅមើលព្រះអាទិត្យហើយហើយយប់មិញទៀតរឡោះទៅមើលព្រះអាទិត្យរះដាក់ដាក់សិតដាក់ម៉ោងរោ3ម៉ោង3ម៉ោង3ទៅមើលព្រះអាទិត្យរះមានរះស្អីបើដេកម៉ោង3ហ្នឹងរឡោះដាក់ម៉ោង3ម៉ោងរោម៉ោង3ដាក់ញ៉ាំញ៉ាំបងយើក្រុមនេះអត់ស្ងាត់ទេដើរតាមអ្នកជំនាញប្រចាំរហូតអ្នកជំនាញដាក់ឈ្មោះអាយនេះអ្នកជំនាញសូមសាយវាជាងសាយវាខូចចិត្តសង្ស័យបាក់គេ3ថ្ងៃហើយ4ថ្ងៃថ្ងៃហ្នឹង4ថ្ងៃថ្ងៃហ្នឹងហើយអញ្ចឹងវាវល់បាទជាងសាយគាត់ឃើញត្រូវគ្នាវិញទៅវល់ហើយវល់ហើយបនដោយចិត្តនៃកញ្ញុំសុំលោកជួយសំគមបងសុំជួយខ្ញុំមកពីកម្មវិធីបងជួយបាទអឺខ្ញុំឃើញឃើញហ្មងឯងមិញលើកធុងដាក់ជើងដាក់ជើងមិនកាត់អីបងខូចចិត្តហ្មងខូចចិត្តបានខូចចិត្តឬអ្វីដែរខូចចិត្តបាត់បងស្នេហាអូហើយខ្ញុំឃើញបងលើកធុងតារាជើងគប់ទីកន្លែងហើយខ្ញុំឃើញបងនៅប៉ុស្តិ៍វិទ្យុហ្មងដល់ហើយអូឃើញមកល្អណាស់ស្អាតមែនតើនៅប៉ុស្តិ៍វិទ្យុមុខស្អាតហើយរៀបសង្ហាហ្នឹងហើយអូលុយលុយបងជើងរៀបមិនទេយើងមិនទេហើយយើងយុគមិញឯងឃើញបានចូលទៅអង្គុយຕົកមួយគៀអត់ស្គាល់គេសោះណាអឺអត់ដឹងដែរជាក់ស្ដែងពេលហ្នឹងខ្ញុំដើរមកគេហៅខ្ញុំហ៎តែតាមមកហ្នឹងគេច្រឡំឈ្មោះទៅហ្នឹងហើយគេច្រឡំឈ្មោះទៅតែច្រឡំឈ្មោះណៃមុខក្រាស់ទៅអង្គុយទល់ចូលមួយកៅគេមិនចឹងហ្មងចូលតែច្រឡំអីព្រោះគេហៅទៅហើយអើផឹកតែហ្មងទេចឹងអឺមួយខាតហ្នឹងគាត់ខាតវាអរឲ្យផងហើយអូនណៃត្រឡប់អូនណៃតែអញ្ចឹងចឹងហ្មងហ្នឹងពេលហ្នឹងវាវាមិនសមកើតឡើងដែរពេលហ្នឹងខ្ញុំចេញពីបន្ទប់ទឹកហ្នឹងដំបូងខ្ញុំចេញពីបន្ទប់ទឹកហើយខ្ញុំឈ្មោះហាក់ដល់ពេលម្ចាស់បើសដេនៅហ្នឹងឈ្មោះហាក់ណាដល់ពេលហ្នឹងហាក់លើកមួយអឺលើកមួយហាក់បងខ្ញុំអត់មានកៅហ្មងអឺនេះចាក់កៅកៅអឺណាដាក់ទៅដែរអើយទៅដែរអើយអញ្ចឹងបងសុំអស់សម្ដួលសួរណាស់ព្រោះណៃច្រឹកវិធូថ្លៃពេកណាបងអរគុណច្រើនបងដែលបានគ្រប់គ្រងតែជួបថ្ងៃក្រោយទៀតអូនបាទអរគុណបាយ 1.5 មកលេងកោប៉ុន្តែក្រុមពួកយើងបានទៅក្នុងអស់មកក្រុមហើយខ្ញុំក្រោយគេលវលមិញទៅហូរកន្លែងគេងយប់ទៀតដោយពួកគាត់ចប់ការទស្សនាគាត់ទៅពេញវិញខ្ញុំអត់ទៅទេនៅមកយប់ទៀតពួកគាត់ទៅក្នុងផ្ទះតាមពួកគាត់ហើយចូលមកដល់ក្នុងហ្នឹងរកពួកគាត់ណាស់រកអត់ឃើញហ្នឹងថាគេចូលដល់ក្នុងឥឡូវមកដល់ក្នុងបរិវេណកោហើយអត់ដឹងគ្នាណាទេដែរយើងទាំងហក់ដែរហ្នឹងហើយរកគ្នាអត់ឃើញដល់កោហើយខំដើររកហ្នឹងក្នុងឥឡូវចេញមកក្រៅធ្វើស៊ីសាហាក្រុមខ្ញុំនោះខ្ញុំខំរកដល់ក្នុងហើយហោងស្អីអើយគាត់តែគេមកក្រោយក៏មកក្រោយដល់ក្នុងមកមុនគេ
រក្នុងឥឡូវមកជួបជួបនៅក្រៅបាងខ្សែបាផ្លេស្នេហាជាតិបាមកដល់ទីខេត្តអង្គរខេត្តសៀមរាបទឹកដីអង្គរថ្មីរហូតបាថ្មីរហូតគ្នាខ្ញុំខំរកនៅក្នុងឥឡូវអ្នកនៅក្រៅវិញតែគិតមិនឥឡូវបាត់លៀនតាថ្លឹងណាអរឡងហើយរាទីដែរមនុស្សមកកណោទៀតគាត់ដឹងហ៎មិនដឹងទៅដល់ខ្យល់ហើយមិនហួយដែរនេះសិតពូអាសិតពូអាល្អូពួកមិញងប់ពួកមិញងប់ដើរស៊ីបាយមកព្រឹកល្អូរហូតពួកមិញហើយចាំគេ3គីឡូ3គីឡូដើរពួកមិញតែ4គីឡូសោះវាទឹកដហក់មើលស្ញោញ៉ាំឲ្យមុខអូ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 ងប់ដើរមុខអ្ហាឥឡូវពងតាមានអ្នកចង់ឡើងនិងអ្នកអត់ចង់ឡើងស្អីអ្នកខ្លះពួកខ្លះស្មុនគូតបាទនេះតែកាមេរ៉ាវិញកាមេរ៉ាមិនចង់ឡើងហីបងបងអាចឡើងបានអូនតែពួកខ្លះស្មុនគូតអត់ហ៊ានឡើងទេចង់ចោះចាញ់ដល់យូចង់ឡើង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 មិញគេអោបងថាយន់អីបងថាយន់នឹងថៃថៃថៃគេថាបរទេសមែនកូនយួនតែមុខនេះឡើងខ្មៅសុទ្ធមុខឡើងខ្មៅនេះតោះតោះឥឡូវមានអ្នកតាំងឡើងអត់ឡើងឡើងអស់គ្នាអូខេតោះអូខេ let's go អ្នកមកចាំមើលណាគេធួនគូតណាធួនគូតឡើងលឿនឡើងមុនណាឡើងមុនមកទៅពីក្រោយអត់ទេអូអាយល់កណ្ដាត់ឯធំណាយល់អើយជុំថតហើយឡើងហើយឡើងហើយបាយដែរហត់ទេអត់អីបាយដែរស្លោមុខហើយស្អស្លេចមុខហើយអស់ហើយមេទៀតទៀតសុំមួយទៀតជាតិណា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 ផឹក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 ចាញ់អត់ចាញ់អត់ទៅឆ្កែអើយអត់ទេគេលសុំមួយទៀតណាចាជិះណាជិះបងអស់គ្នាមានពេលណាទឹកថ្នោតមុខអង្គរនេះជិះណាស់នេះជិះណាស់នេះមកមកមកហេបាយតាអើយតាឥឡូវដល់ម៉ោងហេបាយហើយតាទៅញ៉ាំបាយអង្គរគ្នាហត់ហត់ហើយហត់ហើយហត់ហើយមើលពីយ៉ាងណាផ្លើទៅភ្លើនមកចាំដែរណានេះគេនេះស្មាតទៅភ្លើនអូខេញ៉ាំបាយថ្ងៃត្រង់ហើយអាងទៅស្តេឌីយ៉ាមអឺស្វាយធំយេស្បាយបាយបាយម៉ាយម៉ៅតនេឯងមកបងជួយអានបាយណាយបាយញ៉ាំហើយមានបាយនៅនៅវងតែឥឡូវឃ្លៀមរ៉ាប្រាមានបាយនៅខាងមែនមុខឡើងកំហងមិនដែរលេបបាយនៅលេបបាយនៅលេបបាយនៅហើយ my favorite my favorite កង្កែបបោកអើយខ្ញុំទួយអង្គខំមកឆៃឆៃទៅទៀតឡើងញ៉ាំបាយបើមួយឆ្នាំឡើងធ្ងន់បើខ្ញុំបាយមួយឆ្នាំនេះសុំឲ្យទិញគេញ៉ាំ2ឆ្នាំទេធ្ងន់មែនតើបងទិញតាយើង let's go អូអុកមែនអា
ីជាបង្កើតបង្កេតសូទីឡូសូទីឡូតស៊ូបន្ទាប់ពីតស៊ូអស់90នាទីឥឡូវពួកយើងបានចេញដំណើរទៅវិញទាំងយប់ជូនពរអ្នកទាំងអស់គ្នាសុខភាពតាមផ្លូវពេលធ្វើដំណើរទៅវិញអូខេពេលដល់ពេញជួយ confirm ឲ្យខ្ញុំផងខ្ញុំបាទជួបគ្នានៅពេលបាយបាយតោះសេតមួយអស់គ្នា BK12 មួយម្ដងទៀត